ថានភាពអាកាសធាតុនៅខេត្តកំពតកែបបានប្រសើរឡើងវិញហើយទីមេឃស្រឡះថ្ងៃរះជាប្រក្រតីទីសមុទ្រស្ងប់ខ្យល់និងរលកចំណែកឯវេរីអាកាសនីកំចាយវិញក៏មិនមានអ្វីគួរឲ្យបារម្ភទៀតដែរដែលបើតាមការឲ្យដឹងពីលោកសោមវិចិត្រប្រធានមន្ត្រីរាយនឹងថាមពលខេត្តកំពតគឺស្ថានភាពកំពតទឹកមានភាពល្អប្រសើរឡើងវិញចាប់តាំងពីយប់មិញម្លេះពលគឺកំពតទឹកទំនប់វេរីអាកាសនីកំចាយមួយរយហកសិបបីម៉ែត្រប៉ុន្តែលំហូរចូលអាងស្តុបថយចុះ